Nhật mền. Ôi, sao thế nè? Ta ai nghe bà lâm lão mà thai mà tăng bà lâm á nè. Nước sấy nhâm tâm giấy tu sao mới khen mày nè. Thì anh bị xóa lại xóa. Mày cố nó bắt đầu với ông, bắt đầu với ông, tao khen tao phi bề ngay nè. Admin bà rõ mình tình mõ ngay. Chứ ba tao thơ ca tao ta. Đây nhâm chẳng đăng ấy. Ở anh có chè thai vào đây nhâm á. Đăng đã nơi tía bà nơi nó á. Nó mà mà. Hình dưới ốc sấy mà đáy phi. Ê, ốc sấy mà nhâm khó vì tao tới hơn á. Khó bị đấu à, nhưng vì lẽ nó thế chưa ta anh đâu. Lẽ nè. À, bây giờ khó nó về đâu, cái này ngạt khó lắm. À, thế, bây nhầm khó tới, còn ai mơ hưng, ôn mơ, mình cái ấy tê, mình ấy tê, hình chăng à, thành chăng à, bênh bật tục. À, ở đây tê, ở đây tê, lẽ trong một tục bắt em miền giấy. Thế anh rồi. Anh trẻ đây, chẳng chẳng, cho thẻ to bóng anh. Bị đâu. Cháy, cháy, đồ tiệt. Ừ. À, nên anh còn là prap thế, prap đôi khi anh vô là anh school. Ôi, nhầm thơ ta ba, nhầm còn thôn cho nghe ta, nhầm cổ mộng bật này này vậy. Đây nhóm nhầm tục chật mà nắp, ừ. Con à. Chà. Dương rô, nâu phùm phòm là vòng chuộp. Dương vừa mạch rạ xa sóc. Chà. Dương còn chia diêm, rốt rương nhạc chật hàng. Ôi nhưng mình trong xóm rương thế ấy. Con phía dìm cho lúc cái về đây viện và giao tì. Dương thừa mấy xóm, dương thừa thế nơi nữa. Dương ao kia sóc, kia ao dương sóc, kia ao dương túc. Kia nâng ao dương túc đè. Nâng ấy. Vừa ấy cả đôi, còn ao vừa lưu lúc khăn phí. Vậy ta ư nhưng không mà ngay rô, ta cái đây sóc đặc rô xa thế. Nhưng mà đại từ trong xóm rương rương ra ấy thế ư. Còn đôi dây nữa. Bà là ông nó không nơi nào ư? Nâu trăng. Ồ. Nơi sóc sóc mà bùa là ông vua lùi. Vua lùi mẹ. Thế tháng cua xa anh miên bà má nà vô lùi mà vua mà. Hay mà nữ ông nó xóm sóc đó. Cô lâm bán tốt bà mang cập liêng. Anh xóm sóc xây bà ơi anh thật chạy cập liêng con nè. Hay luôn anh. Ồ. Mà ơi anh thật chạy dây năng. Anh mang cập liêng còn ơi dương miên chặt khăn vui nặng là tế. Ồ. Lực tao lực mà. Tiếc, và phần nào, phần này thì chân sẽ tập pram và đói sẽ một phầy pram. Nè. Ôt cất đi. Một cất áp rung tí, tí nhưng mà ngay lượt buôn đó một phầy đòn. Thấy chúng ta bán ai mà vui. Bà hót nữa ai. Cái. Cái. Tới lại. Thấy chúng ta đây những việc cắt đầu ná này à múc tía nữa. Sẽ là chuộp cả la, chuộp cả râu ó. Việc cắt đầu ná với. Ôi, mình đứa kia mơ tàn chân tay cầm ri. Mình cái đây sọc ấy tới ơi, mơ tàn. À chăng, à chăng. Ừ. Mơ cái chê ngọt chứ. Đằng đám bay ấy, thì nê hát pran hoa thì lê nó tao. Giờ ai hát pran ra ngay à. Miền... Lực lao. Miền ta cao tục ấy rừng... Mẹ nà thế nào nó. Ấy mùi tiệt. Áo ấy nhá. Miền cất cú đi. Xoay đông. Phải chú rút bênh đây khoan là rơi bom xoay mà ngay rút bom xoay bom. Rơi bom nà rơi bom. Xoay vì thuyện một đây rơi về bom à. Bom mình rút. À vì chọn tinh tích là vô sạch. À thế rừng ta còn ấy á. Chiến ị răn hai rừng thì dây lên. À thế khó hay ta dây vò khó mẹ. Mẹ anh dây khó mà. Ta dây khó là hơn. Tình nê tao mơ cho ca ra đâu cho xoay à. À lâu bỏ tham mình tao thơ thế anh sẽ tao bay vô mà lụa. Đúng, bà mang mà ơn thật liên năng. Thà con nhầm tư tê ơi. Cũng tư mới bị tung chú ổ kìa rơi cho. Nhầm chắc ở đây nhầm mau mình. Cô rơi. Ô. Kê chí ca bà đây năng xây năng. Ê, bố mà bà con bà cháu ơi. Vì tập bài xoay vô mà lụa xoay rộp rồi tao. Xoay cháu nha bố. Năng. Hãy sọc xoay không anh. Sọc ta hay chơi cho nà đây. Nó, tư vô mà tô thích tô đã liếng à. Ô. Năng. Chẳng như bài xoay phá. Quạt nè, chẳng học cô nói tại sao đây, ông ơi. Xua đi chào. Thầy. Ở anh ta chẳng tăng khmer nào em ấy. Ú, anh bị khmer chiêng đăng tiệt. Dây lư chẳng mòn. Còn ấy cất cù nữa. Anh đừng nhớ là ta. À, chào anh. Vậy chào. Chào. Riệp chăm tóc ở sát mục tiêu. Ai ao tôi bỏ mồ xoa vô một lụa. Mong đọc chập đám bao lụa chịt thô là miên mong. Đông ta cái đây ơ, đông ta cái. Đông, đằng xoay đã lụa nơi mục tia. Ui, phai phai lâu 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 lâu. Ui, rương bông bắt con khi nhầm hạch nhầm lệch muối á ớ. Vì khả mê nhá, ta lụa tầm bắt lê.
លក់តែអំបិលហើយលក់មួយស្អីគេយើងវាអត់មានស្វាយអាគេមានស្វាយយើងទៅលក់អែបមួយគេយកអំបិលទៅលក់អែបគេដាច់អំបិលគេទិញអំបិលគេទិញអំបិលជាងស្វាយទៀតទៅនឹងចូលចិត្តស៊ីអំបិលចេះឲ្យឯងយូរណាស់មិនលក់អំបិលហេឥឡូវឲ្យដាំស្វាយបានហើយអូស្វាយច្រើនមែននោះជ្រុះចោលឥឡូវរៀបចំមកចោលណាចាស្អែកប្រហែល10មិន10អីទេតាអូឡាឡាដាំមិន10ឯងបានរៀបចំទាន់ហើយឲ្យឡើងទៅបេះណាអើទៅម្នាក់ឯងហ្នឹងអុយចាំរកគ្នាតែអីយើងអីចៃដាននេះខ្យល់កោអីទៅមកខ្យល់កោស្អីគេមកឡានហ្នឹងទៅចាតាសុខបាយតាស្រួលបួសអញណាហើយអត់យកបបលុយទៅវិញលុយមានហើយអូយលុយលែតាឯងមិនចេះអត់ទេមកកូនមកអញអញអញអុយអលលលលលលអុយមិនវាយបើវាមានជើងយើងងាប់ហើយវាមានជើងយើងងាប់ហើយបដៅខ្លួនឯងតាហ៊ានបដៅខ្លួនដល់ថាហ្នឹងវារខៃជាអ្នកមានងាប់ហើយនិយាយជាមួយប្តីអីធ្វើមិននិយាយមួយគេនិយាយមួយប្តីនិយាយស្រួលមកខ្ញុំគ្រាន់តែខូចខ្ញុំគ្រាន់តែខ្ញុំមកខ្ញុំដើរចឹងខ្ញុំដើរប្របោះដីប្របោះដីខ្ញុំចោលកជាខ្វាច់ឬវាពិភាក្សាគ្នាខ្ញុំរន្ធត់អស់បេះដូងខ្ញុំគិតថាបើវាធ្វើជំនួយនឹងបានមុនយើងណាខ្ញុំប្រាប់ថាគ្រួសារយើងដូចចាញ់ច្រាក់វាចឹងជំនួយអីគេវាកំពុងតែដាក់ភិកហ៊ុនដាក់វានិយោគទុនដើម្បីរកស៊ីចំនួនជួយដល់ធំអញ្ចឹងយើងកុំអើលក់ទៀះស្អីខ្ញុំលឺវានិយាយថាអាតាក្រូចហ្នឹងមានចកាស្វាយចកាដងអីគេដងអីដងកដៅមិនយកដងតកឹកដងតកឹកដងតកដកតកែដងតកែហ្នឹងប្រមាណហិកតាអីណាណីឥឡូវជឿវាទេជឿមិនជឿមិនដឹងឯងគេថាស្អែកម៉ោង10ហ្នឹងគេរៀបចំយកដងយកអីមកលក់មកផ្ទះធ្វើអាជីវកម្មអាជីវករណាណីអញ្ចឹងយើងកុំឲ្យវាធ្វើលក់បានមុនស្វាយយើងឃើញតែពីដើមហ្នឹងពងផ្លែលីលីងយងហ្នឹងទៅលក់បានប្រមាណពីដើមហ្នឹងប្រមាណដាក់ឲ្យតែមានទៅដាក់ទៅវារស់ស្អីរស់វាទៅឯងហេតុតែបដោយវារស់ម្ដងតិចឯងឃើញថ្មហ៎ឯងឃើញទឹកហ៎ទឹកវាធ្លាក់លើថ្មម្ដងតិចឃើញថ្មខោងហ៎ចូលវារស់ស្អីស្វាយរស់ស្អីដងយើងរស់ស្អីផ្សេងៗទៅអាណាតែរបស់មិនខូចលក់ខោទាំងនោមលក់អីទៅឯងមិសនីអត់មិសនីអត់ឯងរស់អីយើងរស់ហ្នឹងវារ៉ៃវារ៉ឹងយូយូវារលៀអាឡបស្វាយលបអីនឹងលក់ដាច់លក់មិនដាច់របស់នឹងវាខូចវាប្អូនវាស្អុយអត់បញ្ហាវាអត់ខាតច្រើនទេសំខាន់យើងនិយាយរួមអត់មានចង់បានលុយកាយរកចង់កាត់មុខវាឲ្យវាចុះឥឡូវបើវារកដងរកស្វាយយើងលក់យើងធ្វើបាយសីបាយអីលក់វិញទៅអើយយូនិយាយខាបាយសីអីសធាត់ដងនេះខ្ញុំមិនយល់របៀបឯងមិនឯងយល់ថាពាក្យថាកងកាច់ទេឯងយល់ពាក្យកងកាច់ទេបើយើងរកស៊ីផ្សេងគ្នាមកគេហៅកងកាច់យើងអ្នកបារមីទៅកាច់កងអីមួយមនុស្សលោកឯងអើយឯងអត់ជួបវាមែនទេឯងចង់វាទៅវាចង់និយាយថាបើគេមានចកាមានអីលក់យើងទៅលក់ទៅតាមមានស្អីឥឡូវសួរឯងតែប្រមាណឯងលក់អត់លក់បើលក់ប្រខែធ្វើអីឯងប្រមាណផ្លែហ្នឹងដងប្រមាណនេះហ្នឹង20 30ផ្លែដង8 9ផ្លែដែរទៅបេះមកខ້ອຍទៀតហ្នឹងទៅចាំមើលឲ្យខ្ញុំបានវោហាខ្ញុំបានសំដីខ្ញុំស្រស់ស្អាតចេះផងណាពួកហ្នឹងគាត់តែឃើញយើងលក់ដាច់អស់ចាំមើលមុខវាមុខឈូធម្មតាមនុស្សលក់ដាច់មុខក្រាន់តែគិតសភាពគួយអស់សំណោយតែប៉ុណ្ណេះក្រលហាមកជាមើលធ្វើឲ្យក្រលហាម្ដងតាមឯងអញ្ចឹងចៅឯងលក់ដូរកុំធ្វើមុខឈ្មោះអញ្ចឹងអញញឹមអញញឹមរាក់តាក់អញ្ជើញភ្ញៀវមកហៅបងប្អូនឲ្យទីបងឲ្យទីស្វាយហេបងអមឲ្យទីស្វាយស្វាយស្វាយធម្មជាតិគ្មានជាតិគីមីបងណាមកតោលក់អស់ឲ្យណាសល់បន្តិចណាលក់ដូរអហូនមិនបាច់ចាំដាក់ស្លឹក7ទឹកបាច់ចាំអីទេវាមិនមែនអាស្លឹក7ទឹកទៅទាញភ្ញៀវមកនេះមែនហ្នឹងអញណាសំខាន់គឺយើងនេះលឺឡើងលឺឡើងហៅកូនហៅភ្ញៀវអូអូកាប់បងអើយអូម៉ាយមីងទិញស្វាយយកបាយបានយកទៅអីយកអីនេះភ្ញៀវចូលមកពេញទឹកមីងដែរឯងទួយជួយទិញស្វាយស្វាយធម្មជាតិដងធម្មជាតិចាគ្មានជាតិគីមីទេម៉ាក់ជុំទីតពល់របស់គេយកអានោះមកកាល់មកថងអាអាបើស្រាប់ទៅថងទៅតពោះត្រង់ទុកអកូនល្អល្អណាស់ឲ្យណោះធំធំហ្នឹងស្វាយយើងអាហ្នឹងទៅឡើងទៅគល់ចាំមើលភ្ញៀវឡើងអើឲ្យកាលឲ្យឯងដាំដាក់អីអង្គុលខ្លះឲ្យបានផ្លែធំហ្មងនេះស្វាយកាលហ្នឹងឲ្យដាក់ស្គរមកភ្ញៀវឡើងអង្គុយជាន់ទីម៉ានក៏បានស្រួលបងយកស្វាយណាចាចាំតិចបងរើល្អល្អឲ្យគាត់ខ្ញុំមកកោមកខ្ញុំចេញមកខលរបៀបតែនេះទុកឲ្យជាភ្ញៀវចាំតិចចាំតិចចាដាច់ឬដាច់ឲ្យរួចនេះឲ្យយកអានោះព្រោះណាអាធុងទៅគាត់ដាក់មកសម្រាប់ធំធំឲ្យពោះជាងវានេះបីផ្លែណា
ថាឮមិនញ៉ៃលឺលឺមិនហេ3ផ្លែមកអូយ3ផ្លែលឺស្វាយទេខែ1ទៅរកឲ្យខែ1ណាហេបងស្វាយដាក់ដាក់បាល់ក្នុងហ្នឹងកូនហេពួកអាស្រាក្រោមបាទទៀតអរគុណណាអើយអរគុណបានជួយទិញបងអមបានខែ1ណាអូនខែ1អូនយកបានអូនចង់ទិញស្វាយសេរីខ្ពស់ហេអូនយកបានខ្ពស់ទិញផ្ទះខាងណៃហេអូអាសេរីទៀតហើយនិយាយស្វាយមិនបាច់ចិត្តសបទេកូនលាងតែទឹកហូបតែមកឆ្ងាញ់ធម្មជាតិអត់មានទីទៅយ៉ាត់អេតឯងទីមានអូបងទិញស្វាយឲ្យចាំផ្លែតអើអូនយក5ថងហេយក5ថងហេយកទៅយកតែចាំផ្លែតបងស្វាយអូណាបងតាមធម្មជាតិទៅយកទៅការឪខ្ញុំនេះអត់ដងមួយមកយក4ខ្ញុំថែមួយហ៎បងអរគុណណាស់យីដល់ស្វាយខ្ញុំដាំតាំងខ្ញុំទួនកោតតែមកសិតបើតិចលេតអត់កាត់ដៃអស់មកហើយយាយស្អីដាំខាងទួនអរិយអត់យល់អត់យល់មកដាំអូខ្មាស់គេទៀតឈួតស្អីខ្ញុំដាំប្រាំងតែលក់ដាច់ចឹងខ្ញុំបេះខ្ញុំលក់តាំងយូរមិញវាកាប់មិញវាកាប់លក់ដាច់ទេម៉ាក់ណែបាត់តាកូនហេអូកូនអូអើណប់មិញយកកាប់មិញអើដុំដុំដុំអើអើអើកាប់ដុំអានេះដុំខ្ញុំដាំទួលដៃហ្មងដុំកកែផ្អែមណាអូនមៀងមុខវាតិចលើអត់បានជាដល់បែកដុំអើខ្ញុំដាំទួលដៃតែហ្មងទួលដៃកាលហ្នឹងនេះដុំហ្មងអើស្វាយអើស្វាយ1500មកតែគ្នាឯងដុំខ្ញុំខ្លួនឯងលក់តែ1000គ្នាឯងកុំអីមិនយកលុយទេតែគាត់ថាកំោចឪណែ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 ឯងមកពីឯងគ្មានកូនស្រីនឹងគេបើមានកូនស្រីប្រហែលជាលក់ដាច់ហើយអើយបើយកកូនស្រីមកសេះអាឡែឃើញប្រុសបានអញក៏មិនយកដែរណែយើងលក់ដងទៅដាក់ដងក៏បានរបៀបលក់ដងលក់អីផ្សេងលក់អាមកកញ្ចប់នោះបានមានគេចូលផឹកច្រើនលក់ដងឲ្យគេមើលឲ្យគេរួចឲ្យគេពកពកហ៎ឯងលក់ដងឲ្យក៏លើឲ្យហីកាប់ដងជិះកាប់ផងឲ្យឯងរៀនកាប់ដងឲ្យស្ទាត់តិចទៅឲ្យកុំកាប់ទៅលែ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 ឲ្យលក់ដងច្បាច់ហ៎ដងច្បាច់ហ៎ឃើញឃើញគេមានលក់ដងច្បាច់ភ្នៅគេច្រើនឲ្យស្វាយយើងល្អឲ្យណាអត់មើលទៅជួមជួមហ៎ឲ្យណាស្វាយយើងល្អចង់កាប់ឲ្យវាមើលឲ្យវាជឿនកុំឲ្យនេះចំណាស់ហ្នឹងឯងចេះកាប់ដងទៀតតាណែថាតាណែដងបងអត់ទេបងឯងបងហូបស្វាយហូបដងអីដងមកហេយើងគ្នាដាក់ផុតមុខផ្ទះវាទៅដងមួយជូនដៃ1 kg គីគីបងស្វាយអីបងតែគីចាអីដងមួយដៃ1 kg នេះគ្នាបងកាប់ដងគាត់មួយនេះនេះកាប់ដងគាត់មួយនេះមួយចាមួយមួយហើយយកស្វាយប្រហែលដែរបងយកស្វាយ4 5ថងអីថងម្នាងអើយម្នាងនោះដងយកដងមួយមកញ៉ាំហែញ៉ាំញ៉ាំហែញ៉ាំហែខាងនេះខាងនេះញ៉ាំតែញ៉ាំហែខាងនេះទេហេចាចាញ៉ាំហែដល់មកទុំបាទបាទបាទនាងចាបងបងឲ្យចិញ្ចាទៅបងឲ្យបិចោលបងមករត់ចាញ៉ាំចាំផ្លែតចាំផ្លែតមួយនេះបងឲ្យចិញ្ចាទៅទៅមានកន្លែងមើលចាញ៉ាំហែអរគុណណាស់ពូអរគុណណាស់5 kg ណ៎អូស្គរតែកន្លងអស់បណ្ដោយដាក់ស្គរនេះខ្ញុំដាក់តាំងកាលដាំឲ្យពីធំហើយដងធម្មជាតិពូផ្អែមដងឲ្យខ្ញុំដាំតដៃពូអើយពូអានោះឯងជាដាក់ហាលថ្ងៃកោបងទឹកដងកោជាស្គរបងនិយាយរួមឲ្យមានទិញពីផ្សារទិញឲ្យយកមនុស្សចាំចាំបែរពីកាមកពិតពិតហ្មងអីកូនគេបាត់ដងឲ្យគាត់ទៅ3ហ្នឹងនិយាយបងឯងទៅណាមកណាពូពូតើទៅណាណាទៅណាទៅណីណីបងជួយមកស្ងាញ់ឯងដុំស្ងាញ់ឯងមកឯងមកឯងនិយាយចាំមែនចោណោះយីយីចាំមកឯងយកទៅ5ថងនេះហេថងណាណោះឃើញទេអូអញមែនដាក់ដុំនេះបើឯងពុះហុកមួយដាក់ទៅ3ទៅហេ3ណោះដាក់គាត់ដាក់គាត់គេលុយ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 គាត់លុយ20ម៉ឺនណាបង10000ចា20000ខ្ញុំមិនឲ្យឥឡូវឬមួយទៅសិនសិនមិនឲ្យលុយឥឡូវឬមួយទៅសិនសិនទៅសិនណាសិនឯងមកឯងមិនហ្នឹងក៏មនុស្សស្គួតគួតមិនគេសើចយើងហ៎អេសើចតែពួកអាសើចគេពួករួចហ្នឹងហើយដូងវាមិនមែនថ្ងៃទឹកគេចៅសាច់ទៅមិនហេទៅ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 ចាញ់ចាញ់ទៅប្រកាច់បើថាស្គួតច្បាស់ស្គួតអេអូទៅទៅទៅគេចាញ់គេចាញ់ហ្នឹងអូនដូងកណ្ដោយស្វាយកណ្ដោយអូនទៅទៅស្វាយទៅឯងជាតិអូនស្គួតអូទៅគេចាញ់ស្វាយទៅទៅគេចាញ់ស្វាយសុំស្វាយអេអរេវាដឹងថាទៅចាំទៅទៅទៅឈួតមែនថាឥឡូវឈួតមែនម៉ែមែនអូយបានបានបុយមួយអានោះឲ្យឃើញដងឈួយឯង
បាទអានឹងដងក្អោបបាទអើយលោកមិនឆ្នះគេក៏អាយអើយគេមានអាស្អីគេនោះខ្ចីខ្ចីនោះអូប្រុសប្រុសនោះអូយអើយនិយាយលើរហូតដាក់ទឹកអត់ស្អីឪដាក់ដងគេទេអាយនឹងណាអាឯងដងលក់តែស្វាយគេមិនមែនលក់ដងស្វាយមួយមុខណាគេលក់អាស្អីផ្អែមឯអូនផ្អែមឯផ្អែមមកចៃសៃសសមូមូតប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 អូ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 ចាំមកភៀវគេច្រើនអូរាប់ដងអូនអឺដងបងហេណាណាដងណាអូយមកពុពុពុមួយមួយមួយមកមកមកណែជែកណែប៉ៗៗជែកល្អកជែកល្អកស្វាយធំទៀតដងធំទៀតអូនពី500ឯងដងបងមកធ្លាយមកអូយកមកធ្លាយអូនណែអូយអរគុណអូនអូនណែអត់ខួរមែនអូនអត់ខួរបាទអូនអត់ខួរណែមានខួរឯងមានខួរទៅអីខ្លួនណែដើមម្ដងនឹងស្អីខ្ញុំមករកដងតកែបងអូរកដងតកែបងស្មានតើអូនឯងចង់បានដងតកួយអូនឯងដងតកែដងធំមកជាតិអូនណែអូនផឹកដងតកែចេញទៅឡានបុកអីអាយថៃនឹងដាក់ទំនៀងភៀវខ្ញុំនឹងពូអរនេះដងសុយនេះនេះនេះចង់អីសុយឲ្យខ្ញុំដាក់ទួតដៃសុយនេះមានណាចាំមានគាត់ជួយទុកខ្ញុំហ្នឹងតែអូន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 បើខាងស្វាយខាងស្វាយដងតកែតែញ៉ែប៉ុនប្រយ័ត្នប៉ះចំអាដងតកួយអាតកួយហ្នឹងអែមយីអាតកែទេណាខ្ញុំអូនអូនអូនខាងស្វាយមួយអត់ដងយ៉ាងមួយចោលអត់យកទៀតនេះបាទកាត់មកសួរទៀតអានោះអានឹងសាច់វាឆ្ងាញ់ណាស់អូឆ្ងាញ់សាច់ឆ្ងាញ់ណាស់ហូបតាំងច្បុកអើអេសាច់ចាស់វាក៏ឆ្ងាញ់ណាស់ទេបងឯងអស់ហ្មងបងអើ2000ហ្មងហើយ2000ហ៎ 2000 ឲ្យតែ2000ទៅបានណាអូនបាទខ្ញុំក៏ឆ្ងាញ់ឆ្ងាញ់ហើយដូងហ្នឹងបើមិនជឿទេអឯងលក់ឲ្យហូបពួកឯងគេមានចៅអើយគេមានចៅក្រុមអើយទៅកសំនេះអាខ្ញុំប្រាប់ទៅលេងបាល់តិចតានេះខ្ញុំមកបណ្ដាលណាតែខ្ញុំយកទៅហើយអើយកអើយទៅភីអានោះយកស្វាយទៅហូបតាមផ្លូវឯងអូនអត់អីបងចាំមកវិញបាទចាំមកវិញសុខបាយអើយដងតែឯងមិញអកិនអឺដល់សម្បុរពូអាឡានមុខអើដងតកែវាឆ្ងាញ់ចឹងហីវាមិនដូចដងតកួយឯងដាក់ទំលីគេមានអអគេមានអអសអើយហើយបើថាចឹងដែរដាក់ផ្លាកោជុំហ្មងតាលោកដោរោគដោទៅកំដៅឌីមណាំដាក់អេបាទឌីមណាំមកណាទេឯងនៅតាគេដល់ឈ្មោះតឯងនៅវាមិនដោយឯងបើខ្ញុំកាប់ខ្ញុំហូបចឹងហើយយើងនិយាយថាបបោចឌៀមដាមគ្នាចឹងវាដាក់ជំនាញជួយខ្ញុំសាឡាងបុកម្ចាស់គេគេមិនថាផងតែឯងឈឺឆ្អែលម៉េះចៅភាសាចឯងម៉េះគេវានិយាយគេឯងនិយាយនិយាយជាមួយអាណបឯងវាដល់ហ្នឹងពេកហើយគេគេមិននិយាយជាមួយតែឯងចេះយកនិយាយជាមួយឯងដល់មិនដឹងឯងទៅឈឺលក់មាត់ទៅឯងទៅនិយាយជាមួយឯងខ្ញុំមួយថ្ងៃឯងតែខ្ញុំមិនមកហើយអត់ព្រមទៅវត្តទៅបានឲ្យឆ្លុះមួយក្មេងនេះតែទៅវត្តម៉េចអញនៅទីកោតឯងខ្ញុំគឺធ្លាប់ញ៉ាំយីតយទៅតែគុំនិយាយអីមិញគាត់ថាតែឯងហ្នឹងចាស់ហើយជ្រុះនៅមួយក្មេងចុះគាត់ទៅចាស់ដែរកាយក្មេងអូអាមកពីអាចាស់វាមិនណយដែរចេះមិនទៅលូកមាត់ជាមួយទេអញបានលូកជាមួយទេអើថ្ងៃហ្នឹងយើងលក់ដាច់ច្រើនណាស់ឲ្យណអូយស្វាយអើយហាក់បីមុត10គីឡូឯនេះយកទៅលក់មិនដាច់ក៏មិនខ្វះលុយចាយហ្នឹងអញអញលក់គាត់ហាត់ប្រាណទៅអញខ្វះរបរអញចឹងចឹងងាប់អញអើយអញស្រោចទឹកតែមួយមេស្មៃលក់បាមួយខែនោះគេដងយើងអត់លេងឲ្យស្អែកទៅកាប់ពីមួយធ្លាយពូ10ធ្លាយទៅឲ្យលក់មួយខែមិនបានស្មៃស្រោចទឹកមកមនុស្សម្នាក់ហ្នឹងអាហាគេអាគុនកឡោស្វាយបងអូអើយកអាកាលមានឬមួយយកកៅចិនយកអាស្វាយធំដែរស្វាយបារមីអូនយកអាស្វាយធំដែរស្វាយបារមីគេបងអីទៅចាបងចាអូគេចឹងមិនសេកមកមុខផ្ទះអញធ្វើអីមិនទៅសេកពីខាងនោះមកអុយ4គីឡូអើយ4គីឡូអើយខ្លាំងនេះវិញអីស្រាយទឹកចេញទៅអីហេលោលក់ដាច់ទៀតដាក់ទៀតមកកូនចឹងគ្រប់ទេកូនបាល់បងអឺកូនបាល់កូនដាក់បាល់កូនបាល់អូនេះយកទៅឲ្យគេកូនអានបងសៃគ្នាវាអូនអូនមកថែមឲ្យពីរអរគុណណាអូនស្វាយឆ្ងាញ់ណាកូនញ៉ាំបបលឆ្ងាញ់ដែរចិត្តអស់ហើយអរគុណណាបងចាអរគុណអូនយកទុកទៀតណាដូងខ្ញុំលក់ចាញ់គេថោកទៀតលោកមកឆ្នាំវាបើកូនវាអង្គុយចំហាញ់ខ្ញុំឯងដល់ស្ទើរខោកបោជើងខ្លីតម្លាក់អាពួកទិញសិពួកអាឃើញកូនវាហ្នឹងហើយយើងមុខចេះចេះវាមិនទិញយើងឥឡូវមើលអាណាគេអាស្អីនោះក៏ក្មេងអាលើលើតែអាឈួតនោះមករកយើងអាឈួតហ្នឹងចេញមកពីណាសោះក្មេងទិញហ្នឹងហើយឃើញកូនវាឃើញប្រុសប្រមាណហ្នឹងអីមកអាលក់កូនផងទៅលក់ដងស្អីទេអើយត្រូវមិនឆ្នាំវាខ្ញុំឆ្ងល់ទៀតដងវាហ្នឹងដងស្អីគេអាផ្លែទុយទុយហ្នឹងដងតកឹកដងតកឹករសជាតិអាម៉េចមិនដាច់ឆ្ងាញ់អីអត់ឆ្ងុយណាស់មែនក៏វាកាប់នោះក៏យើងចាំមិនដងយើងក៏ធំធំមិនកំដៅដងនេះដងធម្មតាដងញ៉ាដងអីតែទិញមួយមកអឺអញទៅទិញមួយមកអីអាមរើសពងរត់តែមកជើងកដៅមុខខ្ញុំទៅទិញវាទៀតទិញវាមួយមក
ខ្ញុំផឹកអឹកអឹកខ្ញុំធូរចុកពោះរៀកប្តឹងយក4លានហេមិនដែរមិនដែរហេផឹកអឹកអឹកយូយូយូឯងប្រកែកនឹកឃើញអារឿងធំទៀតហ្នឹង4លានធ្វើចុកឲ្យខ្លាំងស្លេកមុខស្លេកមាត់10លានអើអើឡោឡោឡោអនាគតអនាគតប៊ីសិនីហេប៊ីសិនីហេប្រាប់ហើយថារើប្រពន្ធរើឲ្យត្រូវអញ្ចឹងយើងលក់ដូរគេស្រឡាញ់យើងអញ្ចឹងទៅលក់ដាច់តើឪណោះគេចូលចិត្តយើងច្រើនសំខាន់លើយើងរស់រាយកូនចាយើងមិនចំណាយនន្ទាឈ្នានេះអ្នកតៃគេចូលចិត្តយើងហើយចាធ្វើអីក៏ដោយអាមុំរៀបចំមកកូនចាបោកច្រាស់លឿនហ្នឹងអីឲ្យកូននេះលក់ឲ្យញ៉ាំតែខ្លួនឯងពីដុំមួយហឹមចឹងពុនខ្ញុំវានេះហ្នឹងវាមិនទៅតែផឹកទេបើយកទៅនេះអាវាចំកដោកដោនោះវាអត់មានអាទៅដល់កូនឆៅបើសល់តែមួយទៅទុកឲ្យចៅមែនមនុស្សអត់ឲ្យលក់លក់ឲ្យទៅឲ្យស្គាល់រសជាតិទឹកដូងហើយនេះឯងហូបដែរអត់ហូបទេយកឲ្យកដោចំកដោកដោណាចេះផឹកដោកដោចេះផឹកទឹកដូងទៀតទេមកមកហ្នឹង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 បងមកយកឲ្យនោះឲ្យកដោដេកហ្នឹងអូដោដេកមិនបើតែកដោលុយហ្នឹងទៅដោអូនលុយហ៎លុយលុយនៅក្នុងខ្លួនយកមកបូអត់អីទេតែទៅទៅឯងទៅចិត្តទៀតទេឥឡូវខ្ញុំឥឡូវមួយដោ3បានដោ3នេះអរេអីទេអរគុណហើយចាឃើញបងឯងលក់បងឯងឃើញបងឯងលក់អានឹងលក់យករស់យកងាប់ចឹងខ្ញុំជួយទិញទៅខ្ញុំលក់លេងបងឯងរស់នឹងអានឹងហើយបើមិនជួយទិញគ្នាឯងមិនឯងទេមិនទេហើយអត់យកស្វាយទុកអីទេអីខ្ញុំធ្វើលេងខ្ញុំធ្វើលេងធ្វើហាត់ប្រាណនោះមានអើលីតែមិនបើចង់ស៊ីដូងយើងយ៉ាងដល់មិនអុយឈួយឈួយមែនហើយគេលុយអញមួយម៉ានមិនតឲ្យលុយវាណាមិនលុយឲ្យណាមិនមានតជលុយទៅណាបាក់សិនមិនទេអុយណាស់ជាក់អែមស្អុយបត់ឯងងំស្គួតចឹងជក់មាត់ថាអីអាមាត់តម្រុំអីអានដែរមាត់ហ្នឹងអញឆ្លាញ់យ៉ាងណាគោមិនដឹងណាស៊ីលឹងអាប្រយ័ត្នរៀកញ៉ាំរៀកម៉េចញ៉ាំគេយើងធ្វើរៀកអីអើយជាបួអើយអើយអើយប៉ះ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 ទុកប៉ាតាំងខ្លះក្នុងចោតវាអើយជើងអើយ4លានកុំអាកុំអាកុំអាយើងកុំអាទៅភ្លាមយើងមកទៅភ្លាមទៅទៅភ្លាមវាមិនជឿថាយើងរៀកទេវាមិនអាណាភ្លាមរៀកភ្លាមមកយើងយកសើរីមកធ្វើសើនឹងធ្វើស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 ើវិលសើវិលបួអើយធ្វើសើនឹងបាច់ទៅឈឺស្អីបាច់គាត់សំដែងបាច់ទៅមែនទេអត់ទេចំពោះធ្វើតែមកទៅធ្វើសើតែមកទៅអាណាតាមើលដល់ប្រគុណនោះនេះបែរនេះគាត់អាធ្វើចឹងធ្វើដូចមែនទេតន់ចិត្តមែនវើយមកព្រំគាត់ពុតព្រះមែនម្ដងចុះព្រះមែនទីបដសំយើងមកថាផឹកអីទៀតបើថារៀកមែនផឹកអីទៀតមែនឯងក៏ចុកធម្មតាដែរដឹងចុកដឹងអីគាត់ខ្ញុំគាត់ណាដឹងថាដាក់គូដុតសានឹងឯហាត់មិនមានក្លិនដងគាត់អូយបើក្លិនដងហ្នឹងហើយចុំយប់នេះមិនត្រូវមែនតើដាក់មែនតើនេះអុយអូលោកកាចង់តន់នេះមានក្លិនតកកតកកអាទៅទី1គាត់បានស្រែតដល់នេះទី2ស្រែតតាមនេះមកប្រហើយអុយចាក់ចុំមែនតើអុយអឺចុំឯងអុយអូឯងចុំជួយមែនតើអើយមកអើយអើយអើយទៅលេងអើយអូអត់ថាមជឹងមែនតើអើយអើយវាថាមែនតើអត់ទេយីចុកចុកចុកយីចុករៀបមែនតើមកអីអត់ពូទេអត់ពូទេអានឹងអញប្រាប់ថាមែនអានឹងអត់ថាមិនមែន10លានឯងអើស្វាយបើវាស្អាតស្អាតចឹងទៅអូនអូនបើណាដងថ្ងៃនេះអស់ហើយបើត្រូវការទិញតតលាក់លេខមកតលាក់លេខអីណាគេដាក់ឲ្យយកទៅឲ្យដល់ផ្ទះសេវាដឹកបញ្ជូនលីផ្ទាល់អត់មានប្រើម៉ូតូប្រើកង់អីទេខ្ញុំលីផ្ទាល់ហ្មង
รองไอลีบานติดตัวเจ้มาจึงตรำตาปีร้อยกลาไว้ดิดองบ้านปีไปเลยไอลีแต่เออดำดองทอมมาจีดจังยายเต้าบองโอ้กอดโจจะโทกอดหาดองไอแอมช่างนะการเอาดำนั่งเหมือนดำเหลือใดได้นะดำเหลือไอ้ดำเหลือชอลนะดำเหลือชอลนะเตี้ยนะเออเอาบ่ใจเลยไอ้บู๊ฮะที่ดูไว้ด่าสนามกี่สนามใสฮะดูมันด่าสนามใสดูมันด่าปนกว่าพักคอยอุดไม่ฉับไปแต่จงงับจงรู้เนี่ยพักไอ้กูอุดมัดเนี่ยไอ้กูเดือดทับเทียบไหมอุดไม่ฉับไปแต่ไม่ยันยันยุลฉับไปแต่เลยมันยัยไอ้แกยังมัดยุลนะยัยอ่ะปนกูไม่ฉับไปแต่ไอ้ยัยเรื่องดองเรื่องไอ้ยังไม่บวชเยอะไม่ประมาทให้ไม่บ้านเปล่าไม่ประมาทพักดองนึงไอ้เรียฮะยมนักเคยเรียกูดยมจังพลุดองกับกายนั่งไปไฟมอดไอ้จุกยอจุกไอ้เราไอ้กับติ้งยอกับดองพักพักนั่งยมหายปนยมยมหายกับกงกับดาวกงกับดาวนึกเตี้ยไอ้ที่สร้างครูสร้างกงกับดาวกงกับดาวโต้กงกับดาวโต้จังเลยกงกับดาวโต้กงกับดาวโต้ยมมันมีไอ้เด้มันเนี่ยเดือดเลยกูไอ้มือกับมันรักสำหรับปนยมไอ้กุยอัดได้เอาขึ้นมาดังรับรับปงขึ้นพอมีเจียสัตว์อัดมีนอัดมีนดักกินมีนไอ้ใจเราปูไม่ครบปูปูมีคิดกรรมปูมีคิดกรรมนุ่งใจยังปูมีคิดกรรมป้าป้าปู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 ไอ้ที่ไรปูไอ้เนี่ยทอกเทียดนะปูไอ้ซองสักตาละวิธีไม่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 ใจยังปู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 เอ้ยตะครุดอัดทำปูปูยมยมรังอัดรู้ให้ปูทำปูปูยมบ้องปูยมคอมท่าเจยมจังพลุเมื่อดองตะกายนั่งวิไฟมอดไอ้ประเดี๋ยวยมเอากระติงมุ้ยแล้วพวกก็ยมจุกยมจุกยมเคยแต่กวาดเราซีรัวสั่งลุ่ดองเต้แต่ลุ่ดองหัวพายยมจุ่ยติงกัดมุ้ยยมลุ่ดังเบลมันเอาลุ่ดัดออลิงลุ่ดองเกิดจังเกิดจังลุ่ดังอาตะไรที่ไม่พี่จะมาจะมาดองขึ้นบ้านกับเริ่มสลับเอาแล้วยมกับเจ้ายมโฮกับเบนเอาไปส่งติงยี่ท่าติงเอากระดาษพักยมเอาปนยมนั่งกระดาษนั่งปนยมให้กองกระดาษยมให้กองกระดาษต้อยกองกระดาษต้อยกองกระดาษต้อยเชื่อพูดเรียจ้าเอาไหนพักลงไหมไหนมึงยังยมยำเอามาปลายนู่นดองนะขึ้นน้องอ่ะน้องอ่ะแล้วดองนู่นนะยมอะไรมึงโอ้ยยมตะเป็ดกำลังได้จังจังอ่ะน้องยายตื้อนั่งไงจุดตาไอ้ยี่น้องดองนะโอ้ยยมกำกับบัดเขวี้ยจุดยมตะเป็ดสั่นตาโอ้ยยายร่วมดองเอาขยมดำทอมมาจีดสดสัดมองหัดมือดิอังตรินสักโอ้ยดองคล้าคล้าพักได้พักจุดยมตะเป็ดดองยังไงดองขยมยังไงโอ้ยอ่ะแล้วมีเอาทาพักลงนะฮะแล้วแล้วเยอะตรงนี้เลยจำจำเยอะแต่ป๊อปพลิตเอากิมซาวโอ้อะไรนี่เหรอเนี่ยจำจำจำบ้องเลยจำเชิงก้าอ่ะแล้วสำคัญชุ่มปุ๊บปุ๊บอะไรจะไปเส้นอ่ะแล้วเอาไปเล่นเล่นผมยกตัวไปเส้นยืนยืนประดังกันยืนอับเบียประดังหายปูไอ้ป๊อปพลิตก้นกระดาษโต้ยจะไปให้ก้นกระดาษโต้ยก้นกระดาษโต้ยบ้องมารำยังเพย์เนี่ยเออจำไอ้เพย์จะได้จังก็มาตั้งจะได้ไม่รู้จะได้จะตกอันตอนไรอุ้ยทำไมเอาไปเตะอันทำบัวทาโจลกุ๊กอันโจลแต่ไอ้เนี่ยอุ้ยหมาปอบะชัดเตี้ยใจลีลาเอ้ยเอามาจะมาเนี่ยยมแม่รำทัดด้วยหืมจะได้จะได้มาได้ไหมจอนเลือกจอนซาฮ์เอ้ยเตียงหนึ่งอุ้ยยมตาห้าตาซะเนี่ยอุ้ยมาโจลมาโจลอุ้ยไอ้ยี่หลับปะเนี่ยอันทำบัวทาปั้นอย่างห้าเลยซาโดงแม่โจลจนกลับมาร้อยดาวมึงยอดโจลกุ๊กจังอ่ะตาฮะอันยัยเรื่องดองนึงอ่ะบ่ถ้าออดกันไม่ปังบริจักดองนึงต่างอ้อมมองทำไมจะจักดองวะอันจะเอากระหายเวียกอ่าเรื่องเดือดซาดองอ่ะมาตามากรมยัยเชิญเขาติดเลยเว้ยยัยบอกเขาจังหมาโยมแบบไม่ได้อ่าตัวมันตัวกลัวกลัวจอแล้วเนาะเอาไอ้หนึ่งยัยหมาโยมดังยังมาจังมาเต้เนี่ยตัวชอนยัยนะแคมเนี่ยไอ้ใหม่เมื่อไอ้เอาช่วยกึศขยมเต้เนี่ยอันชอบอากำฮอกลบยังไว้จังปีดองตาหัวชักดองนักกุนานักกวนตีร้อนยัยเข้าละหัวตามันไปกำหัวไปจังไปดองดองนั่งกายดำอ่ะกรุบดาวมันอ่ะอันติงมองมันดาวมือเรียลมันดาวมือเรียลจ้าบ้านยาตึกอับตึกอับมันยังต้องเอาป่ะอันติงตึกอับมาดองสับปรามเลยเออยิมซ่อมเลยยิมซ่อมมาไงไอ้ยัยเตื้อมาดองอ่ะตักอันมันมันยัยเข้าดิมาดาวมันติ้งตึกอ๊อฟมาดอ500มาดาวมันติ้งมามาเรียลเลยอันลูกมวยป้วนมันยัยคอยัยเลือดลูกมวยป้วนไอ้เนี่ยมาดาวมาอันเจ้าท่าดาวนั่งวิปุลละไอ้งอมกับพี่งอมเตี้ยนะยังกับป้าป้วนสกับเพียบแกยังมีนโตฮะไอ้เงี้ยการดาวนั่งอันดักมาดาวเวงตู้ตะโกโอ้ยตาเวงชายเลยหลายจุดกับงอมนั่งอัดสนองกันแค่เอาท่าน้ำมือหรือป้าเวียนเลยเตี้ยเนี่ยโอ้ยใจป้าใจป้าจ้าอันยังเหม็นเนื้อไอ้ก็มาเพลย์จะลาจอนั่งมันเหม็นมันเหม็นห้ามเหม็นเนื้อไอ้
ឯងហ្នឹងជិះឪហើយក៏ប៉ុន្តែឪឯងនិយាយវាអត់ដាច់សូវត្រូវនិយាយខុសរហូតចុះឧទាហរណ៍បើទៅមុខចង់មើងងាយអញអត់ទេឯងនិយាយជាលើអញឲ្យវាឲ្យជាប់ជាពាក់វាវិនឯងមកកូនកចោនេះបើថាដូងនឹងពុលមែនអញសុកចិត្តកាប់ដូងទាំងអស់ចូលគុកជាមួយអញអញចូលតែឯងឯងមួយដូងឯងកាប់ដូងចូលគុកកាប់ចូលអត់មិនអត់យល់មិនអ្នកណាធ្វើខុសនឹងកទួលដូងឯងធ្វើគេពុលយកឯងចូលគុកទាំងរឹសគាត់ទាំងអស់គេយកតែម្ចាស់ទេគេមិនយកដូងទៅជឹកអៀតគុកឯងម្ចាស់ឲ្យពុលចុះដូងវាពុលខ្លួនវាយើងអ្នកដាំអូចឹងអញដាំដូងអញខុសទៀតខ្ញុំចង់សើចវិញអើទៅពេលចឹងខ្ញុំអត់នឹងនិយាយតាមម៉េចទេនេះហើយកូនឃើញលោកកបិតហ្នឹងយើងកាប់ទៅវាមានអូយខ្ញុំលាងស្អាតណាស់ជាតិពុលអីទេកូននេះខ្ញុំកាប់ដងអាតាកាប់ដងឲ្យគេមុនហ្នឹងគេហូបនៅកន្លែងយើងហ៎មិនក៏មិនអីអើស្វាយឯហ្នឹងអញចិត្តហើយអីយកទៅតែម្ដង10នាទីផងចេញមកវិញតែវាមិនទាន់ចេញជាតិពុលអាចឲ្យយកកបិតទៅដាក់ថ្នាំកដោទេហើយខ្ញុំក៏ដាក់ថ្នាំកដោធ្វើអីគេមិនទៅអើអីចេះតែនិយាយខ្ញុំចង់សាកមើលវាពុលអត់ហ៎អើយអាយជួយគិតខ្ញុំកុំអើវល់វេរឿងហ្នឹងឥឡូវគិតយ៉ាងម៉េចនេះបើសិនជាគេត្រឡប់មកវិញហើយពិនិត្យទៅឃើញក្នុងដងហ្នឹងមានសារជាតិពុលឬក៏យ៉ាងអើយយ៉ាងម៉េចទេខ្ញុំមិននិយាយថាម៉េចទេឥឡូវហ្នឹងអើដងតាធម្មជាតិយើងទៅផឹកអើអញទៅសួរណានេះចុះបើតាឯងនិយាយចេញមកសាក់ដាក់ទឹកអប់សាក់ចុះខែងលោកក៏ព្រះមិនដូចគ្នាទៅកូនកណ្ដោតតូចកូនកណ្ដោតតូចយូយូមិនអាមាក៏ដោយដាក់គុកតែខ្ញុំបានហើយរឿងកូនចៅខ្ញុំវាអត់ដឹងទេឥឡូវខ្ញុំស្នើសុំដាក់គុកអាក្រមដីបើយើងដាក់នៅលើអាយទៅធ្វើទៀតអូយលោកបងអើយកុំធ្វើបាបឲ្យខ្ញុំសម្រាប់ខ្ញុំអ្នកជំងឺខ្ញុំសុំខ្ញុំជាទឹកប្រាក់10លានរៀលខ្លះអាណប់ឯងនិយាយទៅតែទៅនឹងងាប់ប្រហែលអ្នកបើគឺគាត់ខ្ជិលមាត់ខ្ញុំងាប់ស្កាត់ស្កាត់ដឹងខ្ញុំសុំសំណង10ម៉ឺនរៀល10លានរៀលអ៊ំឥឡូវនេះក៏ចាំស្ដាប់លោកគ្រូពេទ្យគាត់នឹងមានប្រសាសន៍ប្រាប់អ៊ំហើយសូមអរគុណដែរដល់ថ្នាក់ដឹកនាំរបស់គាត់ដែលបានអនុញ្ញាតឲ្យគាត់មកចូលរួមសហការក្នុងការបកស្រាយនៅសាច់រឿងដែលថាផឹកដងទៅពុលហ្នឹងឥឡូវលោកគ្រូពេទ្យគាត់មកបកស្រាយប្រាប់អ៊ំបងច្រើនណាស់គឺងាប់តាមតែមិនបានទេពូអានឹងបើពុលដំណើរនឹងវាអាចខ្ចលចូលដងអីហ្នឹងណាបើរឿងខ្ញុំអត់ដឹងដាក់ថ្នាំអីទេឥឡូវខ្ចលចូលឥឡូវអ៊ំចាំស្ដាប់លោកគ្រូពេទ្យហ្មងទៅបាទឥឡូវស្ដាប់ពេទ្យនិយាយពេទ្យព្រោះអីពេទ្យនេះខ្ញុំមិនបានជួលទេថាពេទ្យគ្នាខ្ញុំជួលខ្ញុំអត់មែនណាពេទ្យឯងនិយាយត្រង់ណាបាទនិយាយត្រង់ណាបាទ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 អរគុណហើយពេទ្យច្បាស់ច្បាស់ត្រង់ពេទ្យហ្នឹងហើយពេទ្យឯងមិនមកដាក់គុកតែខ្ញុំទេណាពេទ្យបាទអ៊ំតាមការពិនិត្យណែដល់ក្រុមគ្រូពេទ្យយើងខ្ញុំនឹងពិនិត្យឈាមកូនកណ្ដោតូចពិនិត្យទឹកនោមពិនិត្យលាមកឃើញថាពលួនណាលាមកពីណាលាមអ៊ំអូនណែកូនកណ្ដោតូចប្រពន្ធខ្ញុំចង់និយាយទៅតែឈ្មោះកណ្ដោតូចឥឡូវចង់ឲ្យពេទ្យនិយាយកូនកណ្ដោតូចកូនកណ្ដោតូចចឹងហ៎បាទបាទអត់មានតាក់តងនឹងផ្លែដូងនេះទេដូងនេះធម្មជាតិពិតពិតទី1អត់ជាតិពុលទី2អត់ជាតិគីមីអញ្ចឹងពុលខ្ញុំពុលអីចុះមូលហេតុតែមួយគត់មានអនការៈរបស់គាត់គឺគាត់ហូបថ្មោករូបកង្វះអនាម័យណាគាត់អត់ចេះសម្អាតសោះសំបីតែមើលសំបីតែគ្រូគាត់បើពុញខ្ញុំហូបកង្វះអនាម័យចឹងគាត់នៅសល់គុកប៉ុន្មានឆ្នាំចឹងអញ្ចឹងដងនឹងវាអត់មានជាតិគីមីអីទេអត់ទេអត់ទេហើយចាំមិនចាគ្រូពេទ្យដឹងខ្ញុំកង្វះអនាម័យគាត់តែកលេចគាត់តែកលេចឃើញអូនហូបចុះចូលទៅពិនិត្យមើលគ្រប់កន្លែងស្មោកហើយដឹងកន្លែងខ្ញុំស៊ីមិនចេះប្រពន្ធខ្ញុំស៊ីសាបាយសាតាបាយបារមីសាបាយបាយសែនណាបាយបាទបាយរបស់បាយរួមហ្នឹងបាទខ្ញុំអត់ដឹងថាបាយបាទអមីដឹងថាអីទេសំខាន់គឺស្មោករកលទ្ធផលចេញមកគឺអញ្ចឹងឥឡូវបើលទ្ធផលអញ្ចឹងឥឡូវសល់ប្រហែលឆ្នាំអញ្ចឹងហ៎សល់ប្រហែលឆ្នាំអីគាត់មានកំហុសមកពីណាគាត់លក់ដងឲ្យយើងដងគេអត់អីដងខ្ញុំល្អជាតែបាទខ្ញុំជូនខ្ញុំតែដៃជូនខ្ញុំតែដៃឥឡូវគាត់ដោយសារតែមានអូនញ៉ាំអីអត់មានអនាម័យអូនឯងស្អែឲ្យបាយសែនអីអញ្ចឹងជួយកាឡាតវាមកពងដាក់មួយក៏រួយរោមធុកត្រឹមត្រូវកាឡាតអីគេពេលដែលយើងអត់បានក្របវាក្របបារមីចូលស៊ីកើតអានឹងហើយគឺគេហៅថាភាពធ្វើប្រហែសដែលឈ្មោះឲ្យអាហាររបស់យើងហ្នឹងគឺមានមេរោគដោយសារតែមានអាសន្នអត់នឹងមានមកបាទឥឡូវមិនបាច់ជួយខ្ញុំអាលអូននេះកូនកណ្ដោតូចរបស់បងក្រុមនឹងហើយឲ្យឆ្នាំនេះទុកលៀបតាមកឲ្យវាជាបញ្ជាអរេអរេយើងខ្លាចពុលអត់ទេអត់ទេយល់តែផលរបស់គ្រូពេទ្យចឹងហើយមិនជឿជាក់ទៀតនាំមកពេទ្យធ្វើអីចឹងលៀបទៅបានជាបូនលៀបទៅអនុលៀបទៅអូននោះសោះមេរោគនឹងពោះណាឥឡូវបើមិនកាគុកឥឡូវសុំទោសខ្ញុំមកអីសុំទោសមិនមែនអាណប់ឲ្យសុំទោសអញអានេះវៃលបងហើយលបងក៏កណ្ដោតូចយើងចាញ់ល្បិចទេអើចាញ់មុនលោកពេទ្យជួយវេកមុខជួយវេកមុខធាតកបាទបាទ
tao mà nữ dương hay tha dương tỏa bị nứt chẳng hay quật nấu tao mà chưa chạy tiết đó nấu à tha hay bây giờ đã ắt chưa lên cục pet hao cục pet mà thứ ấy chứ nia ni cái nhom mà nó bơ còn ăn cô này còn mấy nhom cục cục nào ngay còn mấy cục bị nứt tao khơi mà chẳng nhom ọc cô này lúc nào bà ọc cô cũng mới này liền đó bà mà chồ luôn bọ sai gì nhom nhom ăn quật nát bà ọc cô này bé đấy còn mấy nó nhom ọt kịch bị cục ấy bom nhom cất thành tre lấy quạt đã khổ xa quạt đôi chỉ chuyên lấy khổ xa nhom pê nhom trăng có đăng nè của quạt mơ nghe kể từ vô khổ xa nhom á ui tụt đăng tụt đau thứ ấy à mau mau như dương xăm sọc tâu nè ba bốn con có chua dương thế đôi trăng ạ khơi nhá đăng ai xăm sọc cho bờ ba bình pet bình nét tơ khơi tham mạch mạch dương mình chụp cô cái pet bình nét tơ lên là anh đang dương vừa lỏ mình dương ngặt lại nè ta kêu mà chọn dương nhá ui chọn cho cô này mà chọn mùi ấy mới phát tác cứ dương miên nè mau thưa cái sao chạy ở lên chân chân nè là bỏ bỏ coi nè tại mình là bỏ găng chưa cái đài ế môn bốn nhóm mà con khơi hai ca nó nhóm ăn từ lên bình nét ai tiết khơi ở bên lưng nè ba về nhà mới nhấn cúc chầm ho ấy nè bảo sao ấy nè nhóm nữa ta to ba chỗ lắm anh cứ sao ta ông anh trong tay nan nó cười cái nhìn nhìn này bạn chẳng bàn thà là coi xong chặt bong ôn dương luôn nấu chặt khnì xong mày ta công khnì ni công chặt này khnì công nền tia khnì dương xong sọc tâu bàn cái đây sọc dương sờ bài thằng o khnì hai bong ôn